បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីនៅ Channel Running Cooking បាទអញ្ចឹងនៅថ្ងៃនេះដែរគឺខ្ញុំនឹងធ្វើការលើកនៅមុខម្ហូបម្យ៉ាងលើកមកបង្ហាញដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានឈ្មោះថាស្ងោរស្ពៃជូរជាមួយឆ្អឹងជំនីជ្រូកណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគ្រឿងផ្សំរបស់វារួមមានដូចជាបាទបងប្អូនឃើញខាងនេះបាទដូចជាសាច់ជ្រូកឆ្អឹងជំនីរបស់យើងបាទបងប្អូនទាំងអស់គ្នាបាទឆ្អឹងជំនីជ្រូកណាបងប្អូនទាំងអស់គ្នាបាទគឺប៉ុណ្ណឹងមកអូខេបន្តមកទៀតយើងមានជាមួយទៅនឹងស្ពៃជូរណាបងប្អូនគ្នាបាទស្ពៃជូរដែលហៅថាស្ពៃជ្រក់ណាបាទហើយនឹងមើមខ្ទឹមសរួមនឹងគល់ខ្ទឹមបាទហើយមួយទៀតគឺយើងមានជាមួយទៅនឹងអំបិលប៊ីចេងរួមទាំងស្ករសបាទហើយយើងមានជាមួយទៅនឹងម្រេចរបស់យើងបាទហើយនឹងបន្ថែមជាមួយនឹងទឹកត្រីបន្តិចផងដែរបាទអូខេអញ្ចឹងយើងទៅមើលពីរបៀបក្នុងការធ្វើទាំងអស់គ្នាតែម្ដងបាទអញ្ចឹងនេះគឺការនៃការហាន់ស្ពៃជូររបស់យើងបងប្អូនអ្នកគ្នាបាទគឺយើងហាន់បែបនេះមកបងប្អូនអ្នកគ្នាបាទឬក៏បងប្អូនអាចហាន់វែងជានេះក៏បានដែរស្រេចទៅលើចំណង់ចិត្តរបស់បងប្អូនណាអូខេអញ្ចឹងស្ពៃជូរបញ្ជាក់ប្រាប់បងប្អូនបន្តិចណាអញ្ចឹងនៅពេលដែលយើងហាន់ហើយសឹមយើងធ្វើការលាងទឹកទើបវាស្អាតណាបងប្អូនអ្នកគ្នាបាទយើងហាន់រួចហើយចាំយើងយកវាទៅលាងទឹកបាទអូខេអញ្ចឹងបន្តមកទៀតយើងធ្វើការចាំដាំដាក់ឆ្នាំងតែម្ដងបាទយើងចាក់ប្រេងឆាចូលទៅចូលបាទយើងចាក់បន្តិចមកបងប្អូនគ្នាបាទបន្តមកទៀតយើងធ្វើការដាក់ជាមួយទៅនឹងខ្ទឹមសរបស់យើងដែលយើងបានធ្វើការចិញ្ច្រាំទុករួចរាល់បាទធ្វើការបំពងវាឲ្យឈ្ងុយណាបងប្អូនគ្នាបាទយើងធ្វើការលីងបំពងខ្ទឹមហ្នឹងឲ្យវាមើលទៅឃើញក្រហមឈ្ងុយបាទបន្តមកទៀតហើយចាំយើងសឹមធ្វើការដាក់ជាមួយទៅនឹងសាច់របស់យើងណាបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ទឹមនេះខ្ទឹមរបស់យើងបងប្អូនគ្នាបាទគឺចាប់ផ្ដើមឈ្ងុយហើយបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ទឹមរបស់យើងគឺក្រហមហើយបងប្អូនគ្នាបាទគឺក្រហមបែបនេះយើងចាក់ជាមួយទៅនឹងសាច់ឆ្អឹងជំនីជ្រូករបស់យើងចូលបាទបន្ទាប់ពីដាក់ចូលហើយយើងធ្វើការឆាវាជាមួយខ្ទឹមហើយនឹងសាច់ជ្រូកហ្នឹងឆាវាឲ្យស្ពប់ណាឲ្យស្ពប់សាច់បងប្អូនគ្នាបាទភាសាសាច់ជ្រូកនេះគឺជាសាច់ឆៅអញ្ចឹងយើងធ្វើការលីងវាឲ្យវាស្ងួតរៀងស្ងួតទឹកតិចណាបងប្អូនគ្នាបាទដើម្បីកាត់បន្ថយនៃជាតិឆ្អាបនៃសាច់ជ្រូករបស់យើងណាបងប្អូនគ្នាបាទចាំបងប្អូនធ្វើការកូរវាកូរទៅកូរមកចឹងទៅណាបងប្អូនគ្នាបាទអូខេអញ្ចឹងឲ្យវាចេញបងប្អូនធ្វើការកូរវាឲ្យវានេះពីបែបនេះណាបងប្អូនគ្នាបាទវាអស់មើលទៅឃើញពណ៌ឈាមពណ៌អីហ្នឹងឲ្យវាអស់ចឹងទៅបាទបន្តមកទៀតចាំបងប្អូនធ្វើការដាក់គ្រឿងបន្ថែមបាទអូខេអញ្ចឹងយើងចាប់ផ្ដើមធ្វើការដាក់គ្រឿងបាទដាក់ដូចជាស្ករសរួមទាំងប៊ីចេងណាបងប្អូនគ្នាបាទយើងដាក់ប៉ុណ្ណឹងសិនទៅបាទនៅពេលដែលឆ្អិនយើងចាំភ្លក់ថែមមួយទៀតចាំយើងបន្ថែមគ្រឿងបន្ថែមទៀតបាទអញ្ចឹងយើងដាក់ជាមួយទឹកត្រីបន្តិចណាបងប្អូនគ្នាបាទដើម្បីឲ្យវាចូលជាតិជាមួយនឹងសាច់របស់យើងដើម្បីថាឲ្យសាច់យើងមានជាតិគ្រឿងដើម្បីឲ្យមានជាតិរសកាន់តែឈ្ងុយឆ្ងាញ់ណាបងប្អូនគ្នាបាទបន្ទាប់ពីយើងបានដាក់ហើយយើងទាំងកំភ្លេចដែរគឺយើងដាក់ជាមួយនឹងម្រេចរបស់យើងបាទអញ្ចឹងកាលណាស្ងោរបើសិនជាយើងអត់មានម្រេចក៏វាអត់សូវជាឆ្ងាញ់ណាបងប្អូនគ្នាបាទអញ្ចឹងតើតើយើងមានម្រេចបានវាឆ្ងាញ់បាទបន្ទាប់ពីយើងដាក់ម្រេចហើយគឺក្លិនឈ្ងុយមែនតើបងប្អូនគ្នាបាទម្រេចនេះគឺឈ្ងុយមែនតើដោយសារតែនេះគឺជាម្រេចធម្មជាតិរបស់យើងបាទមិនមែនជាម្រេចខ្ចប់ណាបងប្អូនគ្នាបាទអូខេអញ្ចឹងយើងឆាទាំងមកបងប្អូនគ្នាបាទអូខេបន្ទាប់ពីឆាហើយយើងធ្វើការចាក់ទឹកមើលទៅមកល្មមមកសមគួរណាបងប្អូនគ្នាបាទមកយើងដាក់បន្លែទៅមកស្មើជាមួយបន្លែណាបងប្អូនគ្នាបាទមិនច្រើនពេកហើយក៏មិនតិចពេកបាទហើយអញ្ចឹងយើងធ្វើការគ្របវាទុកឲ្យពុះសិនណាបងប្អូនគ្នាបាទអូខេអញ្ចឹងស្លរបស់យើងបានពុះហើយបងប្អូនអ្នកគ្នាបាទអញ្ចឹងបន្ទាប់ពីពុះហើយបងប្អូនត្រូវការយកវែករបស់យើងហ្នឹងកូរបន្តិចមករួចមកហើយយើងធ្វើការចាក់ជាមួយនឹងស្ពៃជូរដែលយើងបានធ្វើការរឹតលាងហើយធ្វើទុកឲ្យវាស្រស់ទឹកនេះដាក់ចូលតែម្ដងបាទបងប្អូនអ្នកគ្នាបាទយើងដាក់ចូលអញ្ចឹងមកស្ពៃជូរដែលយើងបានលាងហើយយើងដាក់កញ្ច្រៃបែបនេះឲ្យវាស្រស់ទឹកណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងបងប្អូនមើលទៅឃើញទំនងហើយបងប្អូនអ្នកគ្នាបាទឃើញទៅមើលទំនងមែនតើគួរចង់ញ៉ាំណាបងប្អូនអ្នកគ្នាបាទដល់ពេលយើងដាក់ស្ពៃជូរចូលហើយយើងធ្វើការកូរវាបែបនេះមកបងប្អូនគ្នាបាទឲ្យសាច់ស្ពៃហ្នឹងវាបែកចេញចូលគ្នាដើម្បីឲ្យវាចូលជាតិបន្តមកទៀតយើងធ្វើការគ្របឲ្យវាពុះសិនបាទនៅពេលនេះគឺម្ហូបរបស់យើងបានពុះហើយបាទនៅពុះបែបនេះបងប្អូនអ្នកគ្នាបាទចឹងនៅពេលពុះបែបនេះបងប្អូនចាប់ផ្ដើមធ្វើការភ្លក់ណាបងប្អូនអ្នកគ្នាបាទបងប្អូនចាប់ផ្ដើមមើលថាសាច់ជ្រូករបស់យើងវាឆ្អិនឬនៅហើយនឹងវាឆ្អិនបានល្អនៅណាបងប្អូនគ្នាបាទបន្ទាប់ពីបងប្អូនមើលទៅឃើញថាឆ្អិនល្អហើយបងប្អូនធ្វើការភ្លក់ណាបងប្អូនគ្នាបាទទីទៀតហ្នឹងគឺខាងចុងភៅរបស់យើងគឺគាត់នឹងចាប់ផ្ដើមភ្លក់តែម្ដងបាទអញ្ចឹងគាត់ចាប់ផ្ដើមភ្លក់អីបាទគាត់ញញឹមញែមថាគាត់ថាម្ហូបមិនឈ្ងុយបាទគាត់ថាបាទគាត់លួចលើកមេដៃមួយបងប្អូនគ្នាបាទគាត់ភ្លក់ហើយបាទគាត់ថាងក់ក្បាលថាអូខេបាទអញ្ចឹង
គាត់ចាប់ផ្ដើមតម្លាក់វែកចុះហើយបងប្អូនគ្នាបាទអញ្ចឹងគាត់ដាក់បន្ថែមជាមួយនឹងគល់ខ្ទឹមរបស់យើងបាទបងប្អូនគ្នាបាទមិនចោលទេជាមួយនឹងគល់ខ្ទឹមណាគឺមិនអាចភ្លេចបាននោះទេបាទអូខេអញ្ចឹងម្ហូបរបស់យើងគឺឆ្អិនបាន 100% ហើយចុងភៅរបស់យើងគឺគាត់បានបិទងារហើយបាទអូខេអញ្ចឹងយើងដល់វគ្គក្នុងការរៀបចំដួសដាក់ចានតែម្ដងណាបងប្អូនគ្នាបាទគឺក្លិនឈ្ងុយពេញផ្ទះតែម្ដងបងប្អូនគ្នាអូខេនេះបងប្អូនគ្នាបាទយើងចាប់ផ្ដើមធ្វើការរៀបចំដួសដាក់ចានបាទឈ្ងុយមែនតើបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងធ្វើបានបងប្អូនអ្នកគ្នាបាទអាចធ្វើការសាកល្បងធ្វើញ៉ាំបាននេះសម្រាប់នេះម្ហូបនេះគឺខ្ញុំញ៉ាំតែ2នាក់បងប្អូនអ្នកគ្នាបាទតែវាច្រើនមែនតើបាទគឺញ៉ាំតែ2នាក់សោះតែស្លឡើងច្រើនបាទមើលទំនោរបងប្អូនអ្នកគ្នាបាទនេះយើងមើលស្ពៃជូររបស់យើងនិយាយថាគាត់នឹកឃើញក៏ស្រត់ត្មាត់ដែរបងប្អូនអ្នកគ្នាបាទហេវមែនតើហ្មងបាទអូខេអញ្ចឹងយើងដួសដាក់ចានរួចរាល់ហើយបាទចុងភៅរបស់យើងគឺគាត់ធ្វើការបន្ថែមជាមួយស្លឹកខ្ទឹមបាទជាមួយស្លឹកខ្ទឹមមិនគឺយើងដាក់គល់ឥឡូវយើងដាក់ស្លឹកណាបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំណាពុកម៉ែបងប្អូនទាំងគ្នាបាទជួបគ្នានៅវីដេអូក្រោយណាបាយបាយ Thank you for you watching my video